ជំពូកទី50រឿងនាងឧបលវណ្ណាថេរីនាងឧបលវណ្ណាក៏មានរឿងអំពីអតីតកាលគួរឲ្យចុកចាប់ខ្លោចផ្សាណាស់ដែរនាងបានចូលមកបួសជាភិក្ខុនីក្នុងសំណាក់ព្រះដ៏មានព្រះភ័ក្រក៏ដោយសារតែការជួយណែនាំរបស់ព្រះមហាមោគ្គលាននាងឧបលវណ្ណាជាស្ត្រីម្នាក់ដែលមានរូបសម្ផស្សស្អាតរកអ្នកណាប្រៀបផ្ទឹមគ្មានពួកប្រុសៗទទួលស្គាល់ថានាងជានារីដែលមានសម្រស់ដូចផ្កាឈូកត្រូវទឹកសន្សើមតាមពិតសម្រស់ធម្មជាតិរបស់នាងល្អជាងផ្កាឈូកក្រពុំទៅទៀតមានបុត្រក្សត្រនិងកេហបតីជាច្រើនចង់បាននាងធ្វើជាមហេសីថ្ងៃមួយពេលប្រលប់ព្រះមោគ្គលានត្រឡប់មកពីសូត្រធម៌តាមផ្ទះអ្នកស្រុកវិញព្រះអង្គបាននិមន្តកាត់តាមអជាក្រុងហើយបានប្រទះឃើញនារីម្នាក់កំពុងតែឈរធ្វើរឹកមញាក់មញាក់នៅក្បែរគុំផ្កាពេលនាងឧបលវណ្ណាដើរមកជិតព្រះអង្គព្រះមោគ្គលានក៏ឈប់សម្លឹងមើលមុខនាងហើយសួរថាមនាលនាងនាងជានារីមានរូបសម្ផស្សល្អឯកនិងស្លៀកពាក់ស្អាតបាទណាស់ប៉ុន្តែអាត្មាមើលទៅឃើញថានាងជាមនុស្សពោពេញទៅដោយសេចក្តីទុក្ខនិងកង្វល់នាងមានបន្ទុកធ្ងន់ហួសនឹងថ្លែងហើយនាងកំពុងតែបន្តដើរតាមផ្លូវដែលនាំឲ្យងងឹតនោះកាន់តែខ្លាំងឡើងខ្លាំងឡើងនាងឧបលវណ្ណាស្រឡាំងកាំងនឹងនឹកឆ្ងល់ថាតើហេតុអ្វីបានជាសមណអង្គនេះដឹងរឿងរបស់អញផងប៉ុន្តែនាងខ្លែងធ្វើដូចជាមិនដឹងខ្លួននៅធម្មតាហើយក៏ទូលសួរទៅព្រះអង្គវិញថាអ្វីដែលព្រះអង្គមានថេរដីកាប្រហែលជាពិតប៉ុន្តែធ្វើដូចម្ដេចបើវាជាផ្លូវដែលខ្ញុំករុណាត្រូវតែដើរជៀសពុំរួចទៅហើយនោះព្រះមោគ្គលានសួរថាហេតុអ្វីក៏នាងប្រកបដោយទុតិធានិយមលេះគ្មានអ្វីដែលថានាងមិនធ្លាប់មានរឿងពីមុនមកនោះទេនាងពិតជាអាចកែខ្លួននិងបង្កើតអនាគតភ្លឺស្វាងបានបេះដូងដែលផ្ទុកទៅដោយសេចក្តីកង្វល់និងអស់សង្ឃឹមក៏អាចធ្វើឲ្យទៅជាបរិសុទ្ធបានដោយទឹកមន្តនៃពន្លឺត្រាស់ដឹងព្រះដ៏មានព្រះភ័ក្របានទូនមានមនុស្សគ្រប់រូបឲ្យមានចិត្តភ្ញាក់រលឹកនិងរកឃើញនូវសេចក្តីសុខនិងរីករាយទៀតផងនាងឧបលវណ្ណារំជួលចិត្តស្រក់ទឹកភ្នែកជោកផែនត្ពាល់នាងក៏លើកដៃជូតទឹកភ្នែកបណ្ដើរនិងពោលទៅកាន់ព្រះមោគ្គលានបណ្ដើរថាបបិទ្ធព្រះសមណៈក៏ប៉ុន្តែជីវិតរបស់ខ្ញុំព្រះករុណាពោពេញទៅដោយអំពើបាបនិងអយុត្តិធម៌ច្រើនណាស់ខ្ញុំព្រះករុណាខ្លាចក្រែងតែព្រះដ៏មានព្រះភ័ក្រជួយខ្ញុំព្រះករុណាមិនរួចទេព្រះមោគ្គលានជួយសម្រួលចិត្តនាងថាសូមនាងកុំបារម្ភអីតើនាងអាចប្រាប់រឿងពិតរបស់នាងឲ្យអាត្មាដឹងផងបានដែរឬទេនាងឧបលវណ្ណាក៏ទូលរឿងរបស់ខ្លួនដល់ព្រះមោគ្គលានថាបបិទ្ធព្រះសមណៈជាទីគោរពខ្ញុំព្រះករុណាជាបុត្រីរបស់សេដ្ឋីម្នាក់នៅក្នុងក្រុងសាវត្ថីនេះខ្ញុំព្រះករុណាបានរៀបការតាំងពីអាយុ16ឆ្នាំម្លេះបន្ទាប់ពីឪពុកក្មេករបស់ខ្ញុំករុណាធ្វើមរណកាលទៅម្ដាយក្មេករបស់ខ្ញុំព្រះករុណាក៏ចាប់ផ្ដើមចូលទៅដេករួមរៈជាមួយនឹងកូនប្រុសបង្កើតរបស់គាត់ដែលត្រូវជាប្តីរបស់ខ្ញុំព្រះករុណានោះជំនួសវិញគ្រានោះខ្ញុំព្រះករុណាប្រសូតបានកូនស្រីមួយរូបប៉ុន្តែដោយឃើញកូននឹងម្ដាយសហាយស្មន់នឹងគ្នានៅនឹងភ្នែករាល់រាល់ថ្ងៃដូច្នោះធ្វើឲ្យខ្ញុំព្រះករុណាស៊ូទ្រាំរស់នៅជាមួយពំបានតទៅទៀតក៏សម្រេចចិត្តរត់ចុះពីផ្ទះហើយទុកទាំងកូនស្រីនោះចោលទៀតផងជាច្រើនឆ្នាំកន្លងមកខ្ញុំព្រះករុណាក៏បានរៀបការជាមួយនឹងឈ្មោះម្នាក់ទៀតរឿងអាក្រក់មួយទៀតបានកើតឡើងគឺប្តីក្រោយនេះមានស្រីកំណានចិត្តលួចលាក់ពីរូបខ្ញុំព្រះករុណាខ្ញុំករុណាក៏ចាប់ផ្ដើមស៊ើបអង្កេតរហូតដល់បានដឹងរឿងពិតដែលគួរឲ្យស្លុតស្មារតីព្រោះស្រីដែលជាកំណាននោះមិនមានអ្នកណាក្រៅពីកូនស្រីរបស់ខ្ញុំព្រះករុណាផ្ទាល់ដែលខ្ញុំព្រះករុណាបានរត់ចោលតាំងពីយូរឆ្នាំកន្លងមកហើយនោះទេសេចក្តីទុក្ខនិងភាពលវិញជូរចត់របស់ខ្ញុំករុណានេះមានទំហំធំធេងណាស់ហើយដូច្នេះហើយបានជាខ្ញុំករុណាចាប់ផ្ដើមស្អប់មនុស្សប្រុសទាំងអស់នៅក្នុងលោកនេះ
ខ្ញុំក៏ទូលរឿងរបស់ខ្លួនដល់ព្រះមោគ្គល្លានថាខ្ញុំប្រកាសរណាឈប់ស្រឡាញ់និងទុកចិត្តបុរសណាទៀតហើយបបិទ្ធព្រះសមណៈចាប់តាំងពីពេលនោះមកខ្ញុំប្រកាសរណាក៏ធ្លាក់ខ្លួនធ្វើជាស្រីផ្កាមាសស្វែងរកតែលុយកាក់មាសប្រាក់និងរបស់ហឺហាសម្រាប់ឲ្យបានធូរស្បើយក្នុងចិត្តតែប៉ុណ្ណោះខ្ញុំប្រកាសរណាសូមខមាឡាទោសផងចុះសូមបីដែលពេលឃើញព្រះអង្គនិមន្តកាត់តាមទីនេះ ក៏ខ្ញុំប្រកាសរណាចង់តេតតងនឹងព្រះអង្គដែរបាទទុំមកបុផាយកដៃទាំងគូខ្ទប់មុខយំដល់សែនក្រោកក្ដួលព្រះមោគ្គល្លានទុកពេលឲ្យនាងយំយ៉ែកឲ្យអស់ចិត្តបន្ទាប់មកព្រះធិរៈក៏បានសម្ដែងធម៌ខ្លះឲ្យនាងស្ដាប់មុននឹងនាំនាងទៅថ្វាយបង្គំព្រះពុទ្ធពេលទៅដល់វត្តព្រះសាស្តាទ្រង់ត្រាស់លួងលោមនាងឲ្យបានស្បើយពីទុក្ខហើយទ្រង់ត្រាស់សួរទៅនាងថា មនាលនាងឧបាលវណ្ណាប្រសិនបើនាងចង់បួសរៀនជាមួយនឹងភិក្ខុនីដទៃទៀតក្រោមការជួយណែនាំការអប់រំរបស់ឧបត្ថាយិកាមហាបជាបតីក៏ស្រេចតែចិត្តរបស់នាងចុះឧបាលវណ្ណាបានយល់ព្រមនិងបានបួសជាភិក្ខុនីនៅក្នុងពេលនោះតែម្ដងទៅបន្ទាប់អំពីសិក្សាធម៌វិន័យបានបួនឆ្នាំមកនាងឧបាលវណ្ណា ត្រូវបានភិក្ខុនីទាំងឡាយទទួលស្គាល់ថាជាមនុស្សវ័យឆ្លាតនិងបានសម្រេចនៅព្រះអរហត្តផលគ្រានោះនន់តមាណពដែលត្រូវជាកូនឪពុកធំរបស់នាងនិងជាអ្នកធ្លាប់មានចិត្តស្រឡាញ់នាងតាំងអំពីនៅលីវនោះលោកបានឱកាសល្អហើយក៏ចូលទៅចាប់រំលោភនាងឧបាលវណ្ណាធេរីនិងបានសម្រេចនៅគោលបំណងរបស់ខ្លួន ពួកភិក្ខុទាំងឡាយដឹងរឿងនេះក៏នាំគ្នាសន្ទនាថាព្រះខេណាស្រោបទាំងឡាយនៅតែត្រេកអរក្នុងកាមសុខនិងនៅតែសែបកាមព្រះសាស្តាទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយនោះថាមនាលភិក្ខុទាំងឡាយព្រះខេណាស្រោបទាំងឡាយមិនត្រេកអរនៅក្នុងកាមសុខមិនមានចិត្តជាប់ជំពាក់ក្នុងកាមដូចជាដំណក់ទឹកដែលមិនជាប់លើស្លឹកឈូកយ៉ាងនោះឯង ហើយទ្រង់ត្រាស់គេថាយ៉ាងនេះថាដរាបណាបាបមិនទាន់ហុចផលឲ្យដរាបនោះបុគ្គលពាលសម្គាល់ថាបាបមានរសជាតិផ្អែមដូចជាទឹកឃ្មុំពេលណាបាបឲ្យផលពេលនោះបុគ្គលពាលនឹងបានជួបប្រទះនៅសេចក្តីទុក្ខដោយពិតប្រាកដចំណេញក្រោយមកភិក្ខុនីឧបាលវណ្ណាបានប្រែទៅជាអ្នកគ្រូបង្រៀនម្នាក់ដ៏ចំណាប់ នឹងជាទុតិយសាវិការបស់ព្រះពុទ្ធដ៏ប្រពៃទៀតផងចប់ជំពូកទី 50